ស្បែកទៅចាប់ផ្ដើមស្ងួត ចាប់ផ្ដើមមានបញ្ហា បងចាប់ផ្ដើមប្រើលេខ្យងនេះទៅបងកុំចាំដល់ស្បែកមានបញ្ហាខ្លាំងចាប់ផ្ដើមយ៉ាប់ខ្លាំងឬកោសិកាស្បែកចាស់ខ្លាំងបងត្រូវការចេញទៅណាទៅណីកម្មវិធីផ្សេងផ្សេងបានបងនឹកឃើញប្រើអានឹងមិនទាន់ទេបងដល់តែបងចាប់ផ្ដើមថែទាំពីពេលហ្នឹងទៅលេខ្យងអត់ថ្លៃទេបងមួយដបនេះខ្ញុំប្រើបានខ្ទង់មួយខែតម្លៃតែ9ដុល្លារទេហើយបើយក2ដបយើងគិតតែ16ដុល្លារទេបងប្អូនណា2ដប16ហើយព្រីដឹកទៀតខ្ញុំធានាល្អជូនណាបងខាងខ្ញុំលក់តែរបស់ល្អទេរបស់សុទ្ធប្រើអត់មានផលប៉ះពាល់ហើយ organic ទៀតរូបមន្តល្អល្អច្រើនអ្វីដែលងាយដឹងហ្នឹងគឺលំអិលខ្យងខ្យងអត់ស្ងួតទេដោយសារតែវាមាន hyaluronic acid នៅនឹងលំអិលរបស់វាឬក៏បងសិក្សាលំអិលខ្យងនេះបន្ថែមក៏បានដែរបងយើងដាក់ថាទឹកខ្យងជួយអីខ្លះដល់ស្បែកទៅចម្លើយចេញហើយទី1នឹងរក្សាសំណើមយ៉ាងជ្រៅ deep hydration គឺនៅក្នុងនឹងវាមាន hyaluronic acid ដែលជួយផ្ដល់សំណើមដល់ស្បែករបស់យើងតែស្បែកយើងចាប់ផ្ដើមស្ងួតយើងប្រឈមមុខនឹងបញ្ហាហើយអញ្ចឹងកុំឲ្យស្ងួតទាន់កុំឲ្យបញ្ហាមកទាន់បងប្អូនចាប់ផ្ដើមប្រើទៅនៅពេលដែលស្បែកយើងមានសំណើមស្បែកយើងទន់រលោងបត់បែនស្រួលភាពយឺតក៏ស្រួលហើយភ្លឺថ្លាហើយទី2ក៏ជួយពន្យាភាពចាស់បងលាបលេខ្យងដែលមានលំអិលខ្យងជួយពន្យាភាពចាស់និងជួយកាត់បន្ថយស្នាមជ្រីវជ្រួញស្បែកបនបងដោយសារតែលំអិលខ្យងវាធ្វើឲ្យស្បែកបនយើងផលិត collagen ហើយនឹង elastin elastin នេះគឺភាពយឺតនៃស្បែកធ្វើឲ្យស្បែកយើងរឹប collagen ធ្វើឲ្យស្បែកយើងតឹងណែនជួយពន្យាភាពចាស់ដែលភ្នែកយើងមើលទៅស្បែកយើងអត់សូវចាស់បងហើយស្បែកយើងរឹបតឹងណែនរលោងមានសំណើម collagen ក៏ជួយច្រើន elastin ក៏ជួយបងច្រើនវាជួយស្បែករបស់យើងកុំឲ្យជ្រួញកុំឲ្យយាធ្លាក់កុំឲ្យចាស់ជាងវ័យហើយទី3ក៏ជួយប្រឆាំងការលលាកដែលយើងអត់ដឹងចេញទៅជាស្នាមផ្សេងផ្សេងបងចាប់ផ្ដើមប្រើទៅអត់ឲ្យស្បែកយើងមានស្នាមតែលលាកចេញមកស្នាមបានយើងដឹងថាលលាកអញ្ចឹងបងចាប់ផ្ដើមប្រើដើម្បីជួយកាត់បន្ថយការលលាកដើម្បីកុំឲ្យវាមានស្នាមកុំឲ្យមានប្រតិកម្មកុំឲ្យស្ងួតកុំឲ្យស្បែកឡើងក្រហមហើយទី4ជួសជុលកោសិកាស្បែកដែលចាស់ចាស់ខូចខូចនិងផលិតកោសិកាស្បែកថ្មីវាដូចយើងពោះដែលសកអញ្ចឹងបងប្អូនអ្វីដែលវាប្រឡាក់ដែលវាខូចគឺវាសកទៅអស់អញ្ចឹងទៅធ្វើឲ្យស្បែករបស់យើងវាមានតែកោសិកាថ្មីស្អាតស្អាតកោសិកាដែលល្អអញ្ចឹងយើងបាត់ស្នាមផ្សេងផ្សេងបាត់អុចបាត់ស្នាមជាំបាត់ស្នាមស្អាប់បាត់ស្នាមអីផ្សេងផ្សេងដោយសារតែវាផលិតកោសិកាថ្មីហើយនៅក្នុងនេះក៏មាន kojic acid ជួយឲ្យស្បែក balance ពណ៌គ្នានិងជួយទប់ស្កាត់ការផលិតពណ៌អុចឬក៏ស្នាមអីផ្សេងផ្សេងមកដាក់លើស្បែកចំណាំមើលនៅពេលដែលយើងចាស់ទៅរាងកាយយើងផលិតស្នាមអុចដុំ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 ដាក់លើដៃលើកលើខ្លួនលើជើងពេលខ្លះមើលទៅឃើញតែមុខទេណាស្នាមហ្នឹងប៉ុន្តែមានពេញខ្លួននឹងបងប្អូនអញ្ចឹងនៅពេលដែលយើងប្រើលេខ្យងនេះវាមានរូបមន្តមួយឈ្មោះ kojic acid ដែលជួយឲ្យស្បែកយើងអត់ផលិតពណ៌ផ្ដេសផ្ដាស់មកដាក់លើស្បែកជួយ balance ពណ៌ស្បែករបស់យើងឲ្យភ្លឺថ្លារលោងអញ្ចឹងប្រើគឺមានតែជួយគឺមានតែស្អាតទេហើយបញ្ជាក់បងប្អូនដល់យើងចាប់ផ្ដើមប្រើណាចាំដល់មានបញ្ហាអីហើយបាននឹកឃើញឬក៏ចិត្តទៅដល់កម្មវិធីត្រូវទៅណាទៅណីហើយបានយើងនឹកឃើញអានឹងវាជួយអត់ទាន់ទេបងប្អូនដោយសារលេនេះប្រភេទលេសុទ្ធ។